ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈអ្នកផងដែរមានខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាហ្វេនហូចាត់តុបសំណើចមិនជាប់ឃើញវីដេអូ MV សុភ័ក្រកុសុមានាងប្រឡោកសិល្បៈតាំងពីតូចមកម្លេះតែដោយសារជីវភាពលំបាកកុសុមាបង្ខំចិត្តផ្អាកនិងជួយម្ដាយលក់បន្លែវិញរហូតនាងធំចម្រើនវ័យបញ្ញរូបបញ្ញរៀង ក៏បានប្រឡូកសិល្បៈសាជាថ្មីតែដោយសារមានដងស្រាប់កុសុមាចំណាយពេលមិនបានមួយឆ្នាំនាងទទួលបានការស្រឡាញ់ពីទស្សនិកជនជាច្រើនតាមរយៈវោហារស័ព្ទ15ប្រសពរបស់នាងសុភ័ក្រកុសុមាមិនត្រឹមតែអាចច្រៀងបានពីរោះប៉ុណ្ណោះទេតែតារាស្រីរូបនេះអាចធ្វើជាពិធីការនីទាំងកម្មវិធីធម្មតានិងផ្លូវការបានយ៉ាងល្អឥតខ្ចោះទៀតផងចា៎ ចាសហើយអត្ថបទព័ត៌មានដែលខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា